សម្ដេចព្រះព្រំរតនមณีបិនសែមសេរីសវណ្ណណោបានមានសង្ដេកថានៅលើដីក្រៅមេឃគ្មានមនុស្សណណាពូកែជាមនុស្សនោះទេធ្វើជាមនុស្សត្រូវតែមានចិតតបនក្នុងខ្លួនមានចិត្តល្អទៀងត្រង់ចេះផ្ដលអោយនិងលះបង់ចំពោះមនុស្សជុំវិញខ្លួនការសាងបនការធ្វើអំពើល្អគឺជារឿងដែលមនុស្សយើងគ្រប់គ្នាត្រូវតែមានក្នុងជីវិតមានចិត្តជួយអ្នកដទៃគឺជាសេចក្តីសុខចេះចេះរំលែកដល់អ្នកដែលខ្វះខាតឬកំពុងត្រូវការជំនួយ នេះគឺជារឿងដែលល្អនិងត្រឹមត្រូវបំផុតចេះស្ដែងកាលពីពេលកន្លងទៅនេះសម្ដេចព្រះព្រំរតនមនីប៉ុនស ෑම សិរីសុវណ្ណោបានមានសំដីការឲ្យដូចថាមនុស្សនៅលើដីក្រៅមេឃគ្មានណូណាពូកែជាងមនុស្សនោះទេនៅលើដីក្រៅមេឃគ្មានណូណាមានទេចមានអតិពលមានរិទ្ធស្មើនឹងមនុស្សគឺអត់មាននោះទេលោកសំដែងថាអញ្ចឹងព្រះពុទ្ធដល់លោកសំដែងប្រាប់លោកឧទាហរណ៍ប្រាប់ហេតុនិងបញ្ញល់យើងទៀតថាមនុស្សពូកែរឿងអីព្រះអង្គថាបើគ្មានមនុស្ស ពើល្អទេទេវតាក៏គ្មានដែរអានឹងច្បាស់លាស់អញ្ចឹងលោកឲ្យតម្លៃមនុស្សមនុស្សល្អបែបធ្នាក់ណាដោយមនុស្សល្អមាន4ធ្នាក់ល្អទី1មនុស្សនោះមានចិត្តនោះស្អាតបរិសុទ្ធមិនចូលចិត្តធ្វើអំពើបាបឃើញទោះនៃសេចក្តីអាក្រក់ធ្វើពិបាបឃើញកុសលផលល្អពីការធ្វើបွန်ទាននឹងប៉ុន្តែវាជាប់ចម្ពាក់នឹងកាមគុណ5រូបសំឡេងក្លិនរស់សម្ផស្សអានេះគ្រឿងជាប់ចម្ពាក់តែចិត្តបរិសុទ្ធធ្វើទានធ្វើសិលពួកចិត្តធ្នាក់ទី1នេះដល់អ អាយុទៅកើតក្នុងឋានទេវតា6ជាន់ក្នុងឋានសួគ៌6ជាន់នេះលោកមានជីវិតរស់នៅដោយជាមនុស្សដែរលោកត្រូវការបរិភោគម្ហូបអាហារដូចជាមនុស្សដែរមានសរីរៈមានប្រុសមានប្រពន្ធដោយមនុស្សអត់ខុសពីមនុស្សទេតែវិប្ល័យថារបស់មនុស្សគ្រឿងសម្លៀកបំពាក់ម្ហូបអាហារអ្វីយ៉ាងណាយើងត្រូវផលិតយើងត្រូវធ្វើបានវិការតប្រកម្មការងារបានវិការតសំបីសំឡងយើងក៏យើងត្រូវការបន្លែគ្រឿងធ្វើស្អាតធ្វើស្អិតតួកម្មទាំង ជាមួយគ្នានោះដែរសម្ដេចព្រះព្រំរតនមនីបិនសាមសិរីសវណ្ណោមានសង្ដេកាបន្ថែមថាតែទេវតាអត់ទេទេវតាលោកប្រើសត្វតែរបស់ទៅទាំងអស់បើលោកចង់បានអីក្រាន់តែទឹកក្នុងចិត្តនោះរបស់នោះនឹងកើតឡើងលោកបរិភពបាយសំឡរដោយយើងតែលោកអត់មានចង្ក្រានជើងឆ្នាំងអីទេក្រាន់តែចិត្តនឹកឡើងក៏កើតរបស់ទៅអានឹងជាបនកសលដែលគាត់ជាមនុស្សលោកធ្វើសេចក្តីល្អធ្វើទៀនធ្វើសិលនោះឯងដល់អស់អាយុទៅកើតជា ខាងឋានសួរ6ជាន់អានឹងចិត្តធ្នាក់ទី1ទុនតំនឹងនេះដែរសម្ដេចព្រះព្រំរតនមនីប៉ុនសាមសិរីសវណ្ណោបានមានសੰដេកាបន្ថែមទៀតថាចិត្តធ្នាក់ទី2រូបាវចនៈកសលចិត្តលោកអ្នកដែលចម្រើនសមាធិកម្មដ្ឋានលោកញាំងចិត្តឲ្យប្រព្រឹត្តឲ្យចិត្តលោកដកចេញពីកិលេសព្រោះចិត្តមនុស្សធម្មតាវាមានកិលេស5នោះមកគ្របសង្កត់ចិត្តនឹងដែលជាប់ជំពាក់ក្នុងកាមគុណនោះដល់តែលោកចម្រើនចិត្តនោះទើបសម្រេចឈានបិតិប្រែថា ការឆ្អែតកាយការឆ្អែតចិត្តការឆ្អែតកាយឆ្អែតចិត្តគឺកាយអត់ចេះចប់អត់ចេះរយអត់ចេះស្រពន់អីទេចិត្តអត់មានរចាប្រសល់រវល់រវាយខ្វល់ខ្វាយអីទេចំណៃអ្នកចម្រើនធ្នាក់ទី3អរូបាវចនៈកោសលចិត្តចម្រើនដល់អរូបាឈានចិត្តឡើងទៅកាន់អរូបាឈានកាលដែនលោកចម្រើនឈានលោកមិនយករូបមកជាទីតាំងនៃចិត្តទេយកអាកាសលហលហេវជាទីតាំងដល់ចិត្តសម្រាប់ឈានគេហៅថាអរូបាឈានពួកនឹងដល់អស់អាយុ ទៅកើតនៅក្នុងឋានព្រំអត់រូប4ជាន់ព្រំអត់មានរូបទេចំណែកឯឋានព្រំអត់មានភេទជាស្រីជាប្រុសអីទេហើយព្រំមិនបរិភោគអាហារអីដែរជីវិតរបស់ព្រំតាំងនៅบ้านព្រោះអំណាចនៃបិតិឈានជួយត្រុសត្រង់រៀងកាយជីវិតរបស់ព្រំឲ្យតាំងនៅบ้านលុះពីនេះតទៅសម្ដេចព្រះព្រំរតនមនីប៉ុនសាមសិរីសវណ្ណោមានស័ង្កដេកាថាចំណែកចតធ្នាក់ទី4រូបអាឡោកតរច័តជាចិត្តរបស់ព្រះអរហន្ត មានព្រះសម្មាសម្ពុទ្ធជាប្រធានគឺចាត់ដែលលោកកំចាត់កិលេសអស់ហើយពួកអស់លោកដែលអស់កិលេសលោកអត់ចេះភ័យអត់ចេះខ្លាចអត់ចេះមានសេចក្តីតក់ស្លុតរន្ធត់អីទេសម្ប័យតែសេចក្តីស្លាប់ក៏លោកមិនខ្លាចដែរព្រះព្រំរតនមณีបិនសែមមានសੰដីការថាយើងមិនបានសិក្សារៀនសូត្រនៅតែជឿថាទេវតាពូកែជាងមនុស្សនឹងឯងអាត្មាប្រាប់ថាដែលញោមជឿថាទេវតាពូកែជាងមនុស្សនោះគឺមិនមែនសាសនាព្រះពុទ្ធនោះទេព្រោះព្រះពុទ្ធប្រាប់ថាមនុស្សពូកែជាង ទេវតាបាទញោមគិតមើលឲ្យមែនតេណាពុទ្ធសាសនាអាត្មាបញ្ជាក់ឲ្យបញ្ជាក់ទៀតថាអវ័យដែលកើតมันមានផលអត់ជឿទេណាអត់ទទួលយកបានទេ សពបីតែមនុស្សក៏មានហេតុនិងផលបើវាມັນមានដូនតាក៏វាមានម៉ែឪបើมันមានម៉ែឪក៏มันមានយើងបើมันមានយើងក៏มันមានកូនมันមានចៅពូជមនុស្សដែរព្រះពុទ្ធថាគ្មានអ្វីដែលមានកម្លាំងស្មើនឹងការងារដែលមនុស្សធ្វើនោះទេតែមនុស្សធ្វើការងារដែលធ្វើនោះទុបអត់ឈ្នះទេត្រូវតែឲ្យផលដល់អ្នកធ្វើនឹងជាចុងក្រោយសម្តេចព្រះព្រមរតនមុនីប៉ុនសែមសិរីស័វណ្ណោមានចង់ដែលថាឋានមនុស្សគឺឋានកណ្ដាលមនុស្សលោកហៅថាឋានកណ្ដាល ហើយខ្មែរមានតែពីថាឋានគੰដាលហើយដັ້ງតែមានលើក្រំមានមុនក្រោយប៉ុន្តែក្នុងគੰដាលទីនេះសម្ដៅទៅលើក្រំដែលលើយើងនោះគឺទេវតាព្រះអិនព្រះប្រំទាំងអស់ចំណែកឯក្រំយើងនោះគឺនរោបប្រែតរិឆានអសុរកាយខាងលើគេហៅសុគតខាងក្រំគេហៅទុកកតិទៅដែលមានទុកស ாய் ទុកចំណែកសុគតជាគន្លែងដែលស ாய் សក់សួរថាសុគតនិងស ாய் កតិនៅទីណាគឺទៅពីឋានគੰដាលនឹងឯងមនុស្សយើងជាអ្នកគੰដាលគេ ទៅកាន់សកតទេគឺមនុស្សដែលធ្វើល្អហើយទៅនរៈប្រែដិរិឆានក៏ជាមនុស្សដែរកាយទុចរិតវាចាទុចរិតមនុស្សទុចរិតទាំងអស់នឹងហើយទៅនឹងផ្លូវទាំងពីរនឹងគឺមនុស្សនោះឯងព្រះពុទ្ធសាសនាលោកថាបំបត្តិហេតុបានតែបំបត្តិផលអត់បាននោះទេតែធ្វើអាក្រក់ហើយមកធ្វើបុណ្យលាងបាបអត់បាននោះទេតែធ្វើបាបបានបាបហើយតែធ្វើបុណ្យគឺបានបុណ្យហើយប៉ុន្តែបើយើងធ្វើបុណ្យច្រើនវាសង្កត់បាបនោះទៅអាបាបនោះរើអត់រួចទេព្រោះបុណ្យ